ជាបឋមសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3បត្រៃរតដោយសេចក្តីគោរពជ្រះថ្លាឯនមស្ការព្រះមហាដុងចាន់នីដែលមានព្រះវត្តមានបានសម្ដែងធម៌ហើយដល់វេនអាត្មាណាហើយចម្រើនពរយាយតានៅស្រុកនេះទាំងអស់អ្នកស្រុកកោះសតិនអញ្ចឹងណាខ្ញុំហើយអាត្មាទៅវិញអត់ទៅតាមហ្នឹងឯងអាត្មាទៅផ្ទះម៉ែអាត្មានៅស្គន់ហើយម៉ែអាត្មានៅស្គន់ឥឡូវទៅតាមផ្លូវណាទៅតាមពុងចាមឯងពុងចាមហ្នឹងទៅតាមណាវិញអាស្ពានដែកហ្នឹងឯងហើយឆ្លងទៅក្រោយវិញឯងឆ្លងទៅឆ្វេងឆ្លងទៅឆ្វេងវិញហើយបានបត់មកឆ្វេងទៀតហើយលោកក៏តាមមកទៅក្នុងចាំដឹងណៃណៃទេហើយយេនេះស្អីក៏សាធុដែរណាគេនិយាយស្អីស្ដាប់បានសាធុព្រោះម៉ាម៉ាព្រះអង្គហើយព្រះអង្គស្ដាប់កុំអោយបានអីមួយម៉ាត់ដុងចាន់នេះចេះសអង់គ្លេសណាទៀតណាញោមមិនធម្មតាទេអាត្មាចេះដល់ជប៉ុនទៀតណាអាត្មាមិនអួតអាជីណូម៉ូតូមិនអួតមួយម៉ាត់អង់គ្លេសចេះច្រើនភាសាអង់គ្លេសបែបថៃអង់គ្លេសបែបឡាវអង់គ្លេសបែបឥណ្ឌាចេះមកចប់អង់គ្លេសបែបឡាវតាវសាវតសាវខាវអាវបានថាទៅផ្សារទៅទិញខោអាវនេះអង់គ្លេសបែបអានឹងបែបឡាវហ៎បើអង់គ្លេសបែបនេះគេនិយាយថាភីទៅផ្សារជាលើគ្រាបានន័យថាខ្ញុំទៅផ្សារជិះឡានក្រុងងាប់ប៉ុណ្ណេះបំបាក់ឡុងយ៉ានីស៊ីផុយកុំចេះហេមួយឡុងយ៉ានថាចឹងមែនទេខ្ញុំណងាផ្លាប់មតិសនាមនុស្សដូចបនកឋិនឯដល់មតិសនាថ្ងៃនេះមនុស្សដូចអត់មានកឋិនណងាបន3រោងអាត្មាថាមកហងប៉ណិតដុងចាននេះថាទេព្រះអង្គគេមិនព្រះអង្គមើលកណាព្រះអង្គគាត់ដឹងតែចឹងរុញឲ្យមកប្រកាច់ប្រកិនម្នាក់ឯងឯដេកចាំទៅឧស្សាហ៍ក្រោយដេកចាំមុនទៅមានសង្ឃឹមទេអូនហើយដុងយ៉ាន់នេះមកម្ដងឯងទៅឡានស៊ីសាំងចង់ងាប់អីចឹងចាក់មកខ្សែឥឡូវថែមហាទៀតវាឡើងកៅទៅហើយឡូអរគុណឲ្យម៉ែអើយដែលទិញដូឡាឲ្យកូនប៉ះអាឡានស៊ីសាំងច្រើនហ្នឹងថ្ងៃនេះសង្ស័យឡុងចុងហើយមិនស្រួលឥឡូវនេះខ្ញុំកណាអាត្មាភាពណានេះបើថាជីមកើតដូរយកអានោះវិញអញ្ចឹងបើថាហ្នឹងវាស៊ីសាំងពេកដូរយកអា330វិញវាស៊ីសាំងតិចអានេះស៊ីច្រើនមកនិយាយទៅនឹងជិះចិត្តទៅខំខ្លួនមកដល់ឆ្ងាយបានដឹងថាចង់ងាប់បន្តិចចង់រស់បន្តិចឥឡូវនេះបានស្ដាប់នៅថេរដីកាព្រះមហាដុងចាន់នីព្រះអង្គក៏សម្ដែងរៀបរាប់ឲ្យសពគ្រប់
ហើយយើងទាំងអស់គ្នាជាកូនជាចៅដែលជាអ្នកជ្រះថ្លាបានធ្វើបុណ្យចំណាយធនធានបុណ្យនេះក៏ហៅបុណ្យអីញោមបុណ្យអីបុណ្យខួបគម្រប់3ឆ្នាំ3ឆ្នាំជូនចំពោះបាសកនួងសឿនដែលគាត់បានមរណកាលទៅគម្រប់3ឆ្នាំហើយហើយកាលគាត់ស្លាប់នោះអាយុប្រមាណ81ឆ្នាំបើនៅឥឡូវ84អញ្ចឹងណាហ្នឹងហើយ81ហើយមមហើយព្រោះជីវិតមនុស្សយើងគ្រប់គ្នាវានៅឲ្យ74កន្លះហ្នឹងអស់ហើយ75អាយុត្រូវស្លាប់បើលើសហ្នឹងថាបុណ្យមែនទេគាត់81បុណ្យហើយបុណ្យច្រើនហើយបានលើសបាន6ឆ្នាំ6ឆ្នាំកន្លះមែនទេបើខ្សោយបុណ្យมันបានដល់75 74កន្លះផងមនុស្សយើងគ្រប់គ្នាបានមកកើតជាមនុស្សដោយសារមានបុណ្យរស់នៅសពថ្ងៃក៏ដោយសារមានបុណ្យបើអត់បុណ្យប្រហែលជារស់មិនបានទេសេចក្តីស្លាប់ហ្នឹងវាមាន4ណាញោមទី1ស្លាប់ដោយអស់អាយុទី2ស្លាប់ដោយអស់បុណ្យឃើញទេអាយុត្រូវស្លាប់ឧបមាតា75 74កន្លះដល់ពេលស្លាប់គឺអាយុហ្នឹងត្រូវស្លាប់មួយទៀតដែលអស់បុណ្យដែលអស់បុណ្យអ្នកខ្លះអាយុ8អត់តាន់ស្លាប់ទេគេដោយសារមានបុណ្យដល់ពេលគាត់វាអស់បុណ្យស្លាប់81អីចឹង8គាត់អីចឹងទៅហើយបើអ្នកសោយបុណ្យតល្មែនទេមិនតាន់ដល់អាយុកំណត់75 74កន្លះផងស្លាប់ក្រោមនឹងថែមទៀតទី3ស្លាប់អស់ទាំងអាយុអស់ទាំងបុណ្យបានន័យថាបើជាគៀងបិឆេះក៏អស់ព្រេងក៏អស់វាអស់ដំណាលគ្នាក៏រលត់មែនមិនមែនញាតិញោមអាហ្នឹងយើងពិចារណាទៅនឹងរូបកាយយើងណាជាងគៀងខ្លះព្រេងពេញតែហេតុអ្វីក៏រលត់អានេះគេសំដៅថាអ្នកខ្លះក្មេងសោះអាម៉េចក៏ស្លាប់តើវាមិនទៀងមច្ចរេជវាឆក់មកផ្លេតមកផ្លេតហ្នឹងឯងជាងគៀងខ្លះទៀតអស់ទាំងបិឆេះអស់ទាំងព្រេងបានន័យថាយើងនឹងក៏ចាស់អាយុយើងនឹងក៏វាអស់ហើយអញ្ចឹងវាអស់ដំណើរគ្នាក៏ស្លាប់ដូចជាគៀងអស់ទាំងបិឆេះអស់ទាំងព្រេងដំណើរគ្នាតែម្ដងទី4ស្លាប់ដោយអំណាចមានបាបកម្មឯណាមួយចូលបកាត់ផ្ដាច់អាហ្នឹងរឿងអ្នកមានកម្មមានពៀដូចជាស្ត្រីម្នាក់គាត់ឡើងជាសំពៅដល់គាត់ឡើងជាសំពៅស្រាប់តែដល់កដាលសមុទ្រសំពៅហ្នឹងវាគឿងនឹងថ្កល់អត់មានហេតុអីហើយស្ត្រីហ្នឹងជាប្រពន្ធនាយសំពៅទៀតណាជាប្រពន្ធចវាយម្ចាស់សំពៅហ្នឹងទៀតជាប្រធានទៀតដល់ពេលសំពៅវាគឿងអត់ទៅមុខធ្វើស្លាឲ្យចាប់បោះស្លា3ដងបើធ្លាក់លើអ្នកណាអ្នកនឹងចងរាយបោះ3ដងធ្លាក់ទៅលើប្រពន្ធនាយសំពៅទាំង3ដងបានដាក់ក្បូនបដែតតាមសមុទ្រលិចងាប់គ្មានរស់ហងតល្ងាយនឹងអាម៉េចបានជាគេទម្លាក់ស្ត្រីនឹងទៅនឹងក្បូនបដែតក្នុងសមុទ្រចោលទៅវិញពីព្រោះនាងនឹងវាចងរៃ
ហើយបាបកម្មនាងនឹងផងនិយាយទៅនាងនឹងធ្លាប់ធ្វើបាបឆ្កែឆ្កែហ្នឹងនាងនឹងទៅឯណាដើរទៅឯហ្នឹងតាមនាងនឹងរហូតដល់អ្នកស្រុកថានាងនឹងបែបប្តីឆ្កែហើយមិនស្រួលដល់គេនិយាយអញ្ចឹងទៅដូចថាអើខ្មាស់គេណាហៅឆ្កែទៅក្បែរមាត់ទឹកយកអាក្អមនឹងឯងដាក់ដីខ្សាច់ដាក់ដីឲ្យពេញរួចហើយតាក់ជាមួយនឹងកក្អមកក្អមចងខ្សែហើយចងជាប់នឹងកឆ្កែហ្នឹងហើយបោះអាក្អមហ្នឹងចូលក្នុងតពាំងក្នុងទឹកហ្នឹងទៅឆ្កែហ្នឹងក៏វាទៅលិចទឹកជាមួយដែរអញ្ចឹងបាបកម្មទៅនឹងដែលធ្វើឲ្យនាងហ្នឹងត្រូវគេបដែតចោលនៅកដាលមហាសមុទ្រដោយសារតែនាងវាចង្រៃអាមិនបានវាចង្រៃមនុស្សតែអត់បន់គឺចង្រៃញាតញោមស្ដាប់ឲ្យតន់ណាបើមានបន់មិនចេះចង្រៃទេដូចយើងធ្វើបន់ពេលនេះមិនមែនគោលបំណងតែញាតយើងតែម្យ៉ាងទេគោលបំណងគឺយើងជាអ្នកផ្ដើមអ្នកធ្វើហ្នឹងក៏ចង់បានសុខអំពីបន់ដែលយើងបានប្រព្រឹត្តបានធ្វើនឹងដែរចឹងមែនទេញាតញោមបានខំតដាបតដួសខ្លាំងណាស់ញាតញោមមើលមនុស្សកាលពីថ្ងៃលើថាច្រើនដល់ឲ្យលោកយូរពេកទៅវិញបាត់អស់ហើយបើណាទៅបាត់ក៏ទៅនោះមិនមែនទៅអត់ហូបអីណាហូបអីហើយបានទៅទេហ្នឹងហើយគាត់ចេះដែរបើសិនជាមិនតាន់ពិសាអីប្រហែលជាមិនទៅដល់ហើយខ្ជិលមកនៅក៏ប៉ុណ្្នឹងអញមិនលោកមកក៏ប៉ុណ្្នឹងអាលោកមកក៏ប៉ុណ្្នឹងអើជ្រុលឡើយចឹងទៅបដហើយនោះមកឆ្អែតហើយទៅប្រូចបាត់ទៅហើយដល់ញាមខ្លះទៅហើយមកវិញទៅហើយមកវិញទៅហើយមកវិញដោយសារតែដឹកគុណហ្នឹងហើយណាសបោចាស់មិនសូវសបោឯនេះហ៎អូនេះប្រមាណអ្នកនឹងអូសាធុញោមនៅនេះមិនសូវសបោចាស់ចាស់ទេសូវសបោចាស់ចាស់ចាស់សបោអ្នកនិយាយដើមកូនភាសាទេស្រុកនេះអឺមានខ្លះដែរណាមានខ្លះដែរចុះយាយនឹងដែរនិយាយដើមកូនខ្លួនឯងណាអូនិយាយខ្លះទៅដែរយ៉ាងស្មោះត្រង់ហើយយាយនេះក្រាន់បើចឹងញោមចឹងបានថាមានខ្លះដែរឬនិយាយដើមកូននឹងដល់និយាយដើមកូនបើនិយាយល្អក៏ទៅគេអោចុះបើនិយាយអាក្រក់គេមានដែរប្រអត់បាយអីម្ដងឯវិញណាអូនិយាយអាក្រក់គេស្អប់គេខឹងហើយដូចតែអ្នកស្រុកនោះដែរហ្នឹងចឹងនោះដោយតែគ្នាអញ្ចឹងបានមកចង់ស្ដាប់លងចន្ទថានឹងវាម្យ៉ាងម្នាក់អញ្ចឹងខ្ញុំវាដូចតែគ្នាទេណាដូចណាទៅតែនិយាយដើមកូនទៅដល់កគេចម្លិះឲ្យឯងធ្វើយាយជីឡោហើយនេះសុំសិលសុំបានសិលទៀតណាវលវិសុំរខណត្ថាយៈដាក់ចៅទៅពីទៅតាមតែចៅឃើញលោកស៊ីបាយចេះយាយបាយយាយបាយឈប់ចាំលោកឆាន់ហើយចាំឯងស៊ីចៅទុតិយមពេមិយំផន្តេវិសង្ឃវិសង្ឃរខណត្ថាយៈដល់ហើយលែងឲ្យសល់បាណាតបាតាអនុវឹកទៀតធំបានថាចាំលោកស៊ីហើយចាំឯងឆាន់ណាឥឡូវលោកស៊ីមិនតាន់ហើយណានេះណងឲ្យដាក់ចៅទៅតាមឲ្យសំមុខយាយនោះចៅគេនឹងទៅតាមដែរតែគេទៅសោតធរជាមួយយាយចៅឯងទៅតាមដែរតែទៅចាំទៅយោមហូបឲ្យដល់លោកហើយដឹងចូលទៅហើយដាក់ចៅទៅតាមនឹងមិនសូវបានធัวបានអាប្រមាណទេខ្ញុំព្រោះលោកវៃចៅយាយខ្លះប៉ាណាព្រះមិនឲ្យសម្លាប់ឯងចង់សម្លាប់ចៅលើសាលាលោកទៅហើយព្រោះលជាក្តៅក៏ហើយក្តៅក៏ហើយហើយយាយខ្លះថាចុះកុំយកខំយកមករ៉ៃមិនដឹងឲ្យវាអញ្ចឹង
anh tham vô mau đai nó tằng à mai với anh vô mau tằng pi tha nó tiếc ở ai si mà vọt ở miền ai si nè về chết tới vinh đi práp vô tới bốn tới nhum ai nhum mà thma cót tới vọt tằng pi tằng nhum prô tằng nhum srai tại mđal đạ chào tới tam tê đâu lâu ni ở đai tê tại bây giờ à thma cal cót nấu rú bơ tha tới vọt ấy đâm tới long chan tha tới tam là hốt ta tàu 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 tám bà tha tàu té pì pì té tàu vót ập miền hồ chừng ngày để tại màu với sợi tật kho hay chiên nâng ơi nâng dây long chăn tha vẫn còn sập thôi chê tham à có khăng đai dây nâng tay sờ lạnh trên kế có à tham à đây bà sân chỉ cọt nâu ru đăng thầy chào cọt bù hơi bà cài tê sna cái chỗ trận đăng cọt sờ bài giằng nà thế dây tham à nâng quạt chê thầm á khăn mà đông đông áp bay chúng áp bay chúng thấy mình đang áp bay chúng đang áp mấy nhóc bà tờ bóng chá về chỗ buôn chung rồi đông bệnh này đó bay chúng đang áp mấy á thầm á còn đăng đài và nè quạt chìa nẹ thơ bông mà rụp đai nhiệt nhôm thế nế lâu quạt sạp chào là thầm á đang chết mà phì cho nàm hơi tăng bìa thầm á nào ở dục đọc bay đọc buôn lâu á thầm á dục chất xàm ta hơi các bài xàm mới được còn lơn tích ta hơi cái đấy đầm nào chỉ vượt biểm tiền chụp hai tay anh bọt mà nó dường cực nền chẳng nhưng ông bắt đây bảo bôn sọp ngay đi mình mên chỉ bắt đây bảo bôn bật bạc cọt thế cứ chỉ bắt đây bảo bôn bọc bạc bằng nó bạn thật bọc bạc đây là nạ nà xa lạp tầng phi thế mên mình mên bà xa lạnh bật bạc cọt bà bong slap tư ôn slap tam bong đài à nâng ban cái thập đây bà bong bật bật cọt anh bà bong slap tư chứ mơ ấp hiền mãi dù thế mình là cái bánh này châu xu vô hơi vô tư nhu bần sấy nghe đi bà thập bà rộng vinh mau tư nhu đọa tàu lòng chân tha trên dạp tầng ốc bà rộng bà rộng là bà bong slap toàn toàn bàn bà ngay dù lắm sai mùi tiêu thơ bà ngơ ba tục chất nó pro nhung tục chất long chăn tha cho mình khó thế và cầu vì long chăn tha cũng tục chất đông chăn ni ni ấy vẫn cũng tục chất bệnh nhân na ban có sai cam đây nhung ban ấy ngay lên mình kết bọc quần thế một này và long chăn tha kết na nhung kết đó là score mà lâu này kết score mà lâu sau miền cầm lang bờ lang ấy kê thế nhiệt nhiều mà nhà kết bị cha na sập cột chăm mai chăm ư hỏi ngay nè hãy bọn bà ôn ấy có chăm tịnh tịnh chân tư và nè khăn chân cái cứ mai hãy ư nè nát gót gót chà chà hơi dụ mà nè học bà mùi ở hơi nhô mà thơm à nè hãy kết thật chân sắc tao vô bà bôn hồ xin chăm gót đò bê lấy gót thà tao vô bà bôn đó ấy miền bà bôn dù lấy không biết bán sọc mai không dù là bác bà bôn nào về tiền các bà bán ai ai mà hôm mai ai ai không bà bán nó nhiều không chẳng bán bà sắc tàu miền bà bôn đó lối căn luôn ai cầm ai bà bôn căn bà bôn căn mình cà tê cho bác ta bây giờ ai ta mai về bà nó mai dương viêm ai bà nó mình chạm nhà về ở đây chẳng về chăm nhiều mai nghĩ anh à tục chật chứ ta vô hay lên đôi cô đôi chuột mấy thế giấy em nghe thế này nhôm chẳng bàn thạc cù ở nà quật nó bờ rô trâu cơ trâu bờ rô khóc khóc hơi cầm rò miền nẹ nà sở lạnh smile nà mai âu nô cầm rò miền
បើចេះស្រឡាញ់គ្នាស្មើគ្នាទៅល្អញាតិញោមចឹងទេធ្វើបន់ធ្វើអីក៏សុបាយចិត្តចឹងទៅហើយបើថាស្រឡាញ់មិនស្មើជួនកាលតែយើងធ្វើបន់ឲ្យម៉ែឪយើងស្រួលគេទៅទៀតគេថាគេស្ដីទៀតចឹងបានថាតលចិត្តនឹងវាស្របគ្នាដើរទន្ទឹមគ្នាហើយកុំឆ្លោះគ្នាកុំបែកបាក់គំនិតគ្នាណាហើយចេះសាមគ្គីគ្នាលោកល្អើនតាំងពីឥឡូវដល់ហូតដល់ស្លាប់រៀងខ្លួនហើយដូចពេលនេះអញ្ចឹងយើងដឹងគុណមាតាបិតាពិតប្រាកដធ្វើបុណ្យជូនគាត់ណាទោះបីជាគាត់ស្លាប់ទៅហើយក្តីក៏មិនមើលបំណាំហើយក៏មិនមានចិត្តអីបន្ទោសតោះអីយ៉ាងណាយ៉ាងណីក៏អត់ទេគឺថាជ្រះថ្លានឹកឃើញគុណរបស់គាត់ពិតហើយបានចំណាយលុយកាក់ប្រាក់កាសធនធាននឹងធ្វើបន្តែម្ដងញាតិញោមសូមអនុមោទនាម៉ោង 6:10 នាទីហើយហើយលើប៉ុណ្ណឹងបានហើយហើយបកគលទូនាទីនេះប្រគេនដល់ព្រះមហាដុងចាន់នីចង់សម្ដែងអីក៏សម្ដែងទៅឡុងចាន់ថាហេវហើយប្របាក់សម្ដែងណាស់ញោមអើយញោមជីឡានមកហ្នឹងអូយសពគ្រប់បែបយ៉ាងមុខដូចគេចងបាញ់ហ្នឹងមុខឲ្យទៅយោមយោមលោកផ្លូវវាស្អាតពេកណាស់ញឹមអីមិនអត់មានក្មេងទទួលផ្លូវឯណាអ្នកមកទទួលសេះចាស់ចាស់មិនចាស់ធម្មតាមុខលកចាស់ចាស់ហើយចេះឲ្យលោកមានកម្លាំងហ្មងគ្មាននេះគ្មានសង្ឃឹមទេយាយអើយទទួលដល់ដុំចានីទៅបានហើយឥឡូវប្រមាណប៉ុណ្ណេះញាតិញោមសូមអនុមោទនាគណៈទានសូមអរគុណចំពោះគណៈគុណម្ចាស់ថេរបញ្ញោឡុងចន្ទាដែលបានចូលរួមប្រកាសសំដែងនៅពធទេសនាខ្លីមែនប៉ុន្តែមានអត្ថន័យខ្លឹមសារល្មមពុទ្ធបរិស័ទស្រាប់បានដោយសារតែថ្ងៃនេះគឺហួសពេលវេលាក៏ម៉ោងក៏ច្រើនដែរអញ្ចឹងការសំដែងពធទេសនាបញ្ចប់ប៉ុណ្្នឹងឯណាញោមណាញាតិញោមលើតើចាំជួបគ្នាវគ្គខោយទៀតដោយសារយឺតពេលផ្លូវយ៉ាប់ចឹងទៅហើយថ្ងៃនេះក៏ញោមឧបាសិកាគ្រឿងព្រមទាំងកូនចៅរបស់គាត់ប្ររពនៅកម្មវិធីបុណ្យតកណានុពទាននេះក៏ដើម្បីជាការឧទ្ទិសកុសលទៅដល់ស្វាមីរបស់គាត់ដែលបានធ្វើមរណកាលទៅហើយមិនដឹងថាតើបដិសន្ធិរបស់ស្វាមីដែលគាត់ធ្វើមរណកាលទៅកើតទីណាចឹងមានតែការធ្វើបុណ្យមានតែការធ្វើកុសលពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថាសាពេសាតាមរិសន្តិមរណន្តังហិជីវិតังយថាកម្មង្កមិសន្តិបញ្ញាបាភពលោបគីនិរយានបាបកម្មមន្តាបញ្ញកម្មាចសុកតឹងញាតិញោមគេធ្វើបុណ្យអីនឹងនៅចិត្តនឹងមេក្រូញោមបើបុណ្យសពហ៎បើមើលស្លាប់នឹងជីវិតយើងវាអត់ទៀងអញ្ចឹងអត់ទៀងអញ្ចឹងសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់5ម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យនិងផលបាបដែលខ្លួនបានធ្វើ
អ្នកដែលធ្វើល្អរមែងបានទៅកើតឋានសួគ៌ចំណែកអ្នកធ្វើអំពើអាក្រក់រមែងបានទៅកាន់នរកប្រេតដេរេឆានអសុរកាយតស្មាករិយកលយានังនិច្ចយ៉ាងសំបរាយកំបញ្ញានិបរលោកាស្មឹងបតិដ្ឋាហោមតេបានិណังព្រោះហេតុដូច្នោះហើយសាធុជនទាំងឡាយក៏បីនាំគ្នាមនីមនីបំពេញបុណ្យបំពេញកុសលដើម្បីជាស្ពានជាយានជំនិះសម្រាប់ទៅកាន់បរលោកខាងនេះអភថរេថកលយានេបាបាចតាំងនិវេរយេតនធេហេកករតោបញ្ញังបាបាស្មឹងរមតីមโนពពតអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថាបុគ្គលនៅក្នុងលោកនេះក៏បីប្រញាប់ប្រញាល់ធ្វើនៅបុណ្យកុសលក៏បីប្រញាប់ប្រញាល់ធ្វើបុណ្យឲ្យបានរឿយរឿយឲ្យបានញយញយទៅគុំក៏បីសន្សំនៅអំពើបាបកាលណាប្រសិនបើចិត្តរបស់យើងមិនប្រញាប់ធ្វើនៅបុណ្យទេក៏ចិត្តត្រាច់រង្គាត់ប្រព្រឹត្តធ្វើនៅអំពើបាបពីព្រោះបុណ្យនេះគឺជាឈ្មោះនៃសេចក្តីសុខជាឈ្មោះនៃសេចក្តីចម្រើនមើលធម្មិកាឧបាសកគាត់ក៏ស្លាប់ចោលប្រពន្ធអញ្ចឹងធម្មិកាឧបាសកនឹងពេលដែលគាត់ស្លាប់ទៅដោយអំណាចនៃការធ្វើបុណ្យក៏បានទៅកើតនៅឯឋានសួគ៌ទេវលោកនន្ទយឧបាសកនឹងក៏គាត់ស្លាប់ចោលប្រពន្ធដែរស្លាប់ចោលប្រពន្ធពេលដែលគាត់ធ្វើនៅសេចក្តីល្អមានការទៀនព្រះអង្គទ្រង់សម្ដែងពីទៀនត្រង់សម្ដែងពីការរក្សាសិលនន្ទយៈនឹងបានរក្សានៅសិលហើយពេលដែលគាត់ស្លាប់ទៅក៏ជាចនកកម្មញាណបដិសន្ធិរបស់គាត់នឹងបានទៅកើតនៅឯឋានសួគ៌ទេវលោកដោយអំណាចនៃការបំពេញនៅបុណ្យកុសលទាំងអស់ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យនាំគ្នាបំពេញនៅសេចក្តីល្អពេលដែលយើងបានធ្វើមរណកាលរមែងបានសម្បត្តិទាំងឡាយ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិដ៏ថ្លៃថ្លាពោលគឺព្រះនិព្វានសូមអនុមោទនាមសាទៀតញោមអនុមោទនាមីស្ទ័រខោនក្រេតស៊ូលេសិន You know, you understand Now finish Now I break the Dharma on time to finish Yeah, to finish now So...មុននឹងបញ្ចប់សូមលើកឡើងនៅមហាកុសលនៅបុណ្យកុសលទាំងអស់នេះឧទ្ទិសកុសលទៅដល់ពុព្វបុរសឧបការីជនមាតាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលគាត់បានបាក់បាយចែកឋានអំពីលោកនៅមហាកុសលនៅបុណ្យកុសលទាំងអស់នេះឧទ្ទិសកុសលទៅដល់ពុព្វបុរសឧបការីជនមាតាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលគាត់បានបាក់បាយចែកឋានអំពីលោកនេះ